បងប្អូនឲ្យដឹងពីទុកលំបាកតិចមើលពេលដែលជ្រៀងតាមស្តុបនឹងហែលឆ្លងការលំបាកអីខ្លះឲ្យពេលដែលត្រូវក្រុមចោលលួចយកសម្ភារៈនឹងលំបាកអីថែមទៀតបងបាទដោយសារតែខ្ញុំជ្រៀងតាមស្តុបគឺបញ្ហាជួបការលំបាកនោះដូចពុកម៉ែបងប្អូនដឹងហើយថាថាវិការដែលពុកម៉ែបងប្អូនគាត់ធ្វើដំណើរឆ្លងកាត់នៅទីនេះបងប្អូនខ្លះក៏គាត់បានជួយបរិច្ចាគបងប្អូនខ្លះក៏គាត់អាចបានជួយបរិច្ចាគទេដោយសារតែការធ្វើដំណើរឆ្លងកាត់នៅទីនេះគាត់មានហានិភ័យខ្លាំងដោយសារតែសម័យនេះគឺមានការឆក់អីយ៉ាងចឹងដល់ពេលអញ្ចឹងបងប្អូនជួនពិការទៅជាងនៅកន្លែងនោះពេលខ្លះក៏គាត់អាចហ៊ានបើកកញ្ចក់ឡានឲ្យដែរដោយសារតែគាត់ខ្លាចមានចោរមានអីឆ្លៀតឱកាសនៅកន្លែងជ្រៀងដល់អញ្ចឹងទៅពួកខ្ញុំពិបាកមែនទែនដោយសារតែបញ្ហាដែលគាត់មិនហ៊ានឲ្យថាវិការខ្ញុំដូចពីមុនទេដោយសារតែឥឡូវនេះគាត់ពិបាកនៅក្នុងការបរិច្ចាគណាស់ដោយសារតែគាត់ខ្លាចមានចោរមានអីចូលឆក់ចូលអីតាមកញ្ចក់ឡានតាមអីផងគាត់ចឹងដល់ចឹងគាត់អត់សូវហ៊ានទេហើយដល់ពេលតាំងពីថ្ងៃទី6ខែ11ឆ្នាំ2021នេះពួកខ្ញុំមកពីជ្រៀងវិញដោយសារតែពួកខ្ញុំអស់កម្លាំងពេកខ្ញុំក៏សម្រាកដល់ពេលខ្ញុំសម្រាកទៅដឹងខ្លួនឡើងមកវិញក៏ត្រូវបានចោលលួចនៅឧបករណ៍ភ្លេងរួមមានធុងបាសចំនួន2គ្រាប់និងម៉ាស៊ីនភ្លើងមួយគ្រឿងដែលជាឆ្នាំងបាយរបស់ក្រុមតន្ត្រីជនពិការតែដល់ពេលមកដល់ពេលនេះមានន័យថារយៈពេល7ខែហើយពួកខ្ញុំអត់បានចេញទៅណាទេដោយសារតែពួកខ្ញុំអត់មានឧបករណ៍ភ្លេងច្រៀងអញ្ចឹងណាបងបាទបងអាចជម្រាបបន្តិចបានទេរយៈពេលតាំងពីចោលលួចនឹងលួចតាំងពីថ្ងៃណាហើយលួចនៅម្ដុំណាដែរបងលួចនៅថ្ងៃទី6ខែ11ឆ្នាំ2022លួចនៅផ្ទះជួលរបស់ខ្ញុំនឹងនៅម្ដុំផ្សារអង្គស្នួលផ្លូវជាតិលេខ4បាទការដែលលួចទាំងអស់នោះសម្ភារៈដែលត្រូវក្រុមចោលលួចទៅនឹងមានសម្ភារៈអីខ្លះដែរហើយជាទឹកប្រាក់អស់ប្រហែលប្រមាណបងបាទធុងបាសហ្នឹងគឺខ្ញុំជឿអ្នកលក់ហ្នឹងគឺមួយគូហ្នឹងចំនួន500ឡាញកូរ៉េធុងបាសហ្នឹងខ្ញុំជឿគេបាន4ថ្ងៃគត់យកមកដល់ចោលលួចហើយម៉ាស៊ីនភ្លើងហ្នឹង100ជាងអញ្ចឹងវាស្មើនឹង600ជាងដែរមួយឈុតដែលចោលយកទៅនឹងបាទជាសំណុំពរបងមានអីសំណុំពរបើសិនជាបងប្អូនដែលមានទឹកចិត្តហើយចង់ជួយដល់បងនៅក្នុងការប្រើប្រាស់ថវិកាក៏ដូចជាទិញនៅសម្ភារៈឧបករណ៍តន្ត្រីដែលដើម្បីឲ្យបងឯងចិញ្ចឹមជីវិតឡើងវិញនឹងបាទជាសំណុំពររបស់ខ្ញុំនៅក្នុងពេលនេះខ្ញុំមានតែលើកម្រាមដៃដល់គ្រប់ទៅដល់ពុកម៉ែបងប្អូនទាំងអស់ដែលលោកបានឃើញនៅក្នុងការឡាយរបស់ TVSB ក៏សូមពុកម៉ែបងប្អូនទាំងអស់ជួយបរិច្ចាគទោះបីជាថវិកាតិចក្តីច្រើនក្តីគឺជាថវិកាមួយសម្រាប់ឲ្យពួកខ្ញុំបានរស់បន្តនេះសម្រាប់ខ្ញុំចង់សំណូមពរសូមឲ្យពុកម៉ែបងប្អូនទាំងអស់ជួយទៅតាមអ្វីដែលពុកម៉ែបងប្អូនអាចជួយទៅបានបាទហើយជំរាបបងប្អូនបន្តិចបងប្អូនដែលកំពុងតែទស្សនា700នាក់បាទបងប្អូនមិនបានជួយហើយជាថវិកាដល់គាត់ទេបងប្អូនអាចជួយ share វីដេអូដល់ដែលយើងកំពុងតែធ្វើការ live នេះ share វីដេអូនេះដើម្បីដឹងដល់សប្បុរសជនដើម្បីគាត់មានលទ្ធភាពក្នុងការជួយបងប្រុសគាត់បានបញ្ជាក់ថាគាត់អត់មាន ABA ទេសំបីថាសម្ភារៈប្រើប្រាស់ក៏គាត់មិនមានអីនៅក្នុងខ្លួនដែរអញ្ចឹងគាត់ក៏ស្នើសុំឲ្យខ្ញុំដាក់ ABA របស់ខ្ញុំដើម្បីឲ្យបងប្អូនធ្វើការបាញ់លុយមកតាមរយៈ ABA របស់ខ្ញុំបងប្អូនបាញ់មកឥឡូវខ្ញុំឲ្យក្រុមការងារខ្ញុំដកមកឥឡូវជូនគាត់ឥឡូវហើយជាការលំបាកលោកពូនៅពេលដែលលោកពូជាជនពិការពិការភាពនេះលោកពូពិការរយៈពេលប្រមាណឆ្នាំហើយលោកពូបាទបើគិតពីឆ្នាំគឺខ្ញុំបាទពិការតាំងពីកំណើតមកបាទលោកពូមានបច្ចុប្បន្នប៉ុន្មានឆ្នាំនេះខ្ញុំបាទអាយុ51ឆ្នាំហើយបាទលោកពូនៅពេលដែលចោលលួចឧបករណ៍សម្ភារៈរបស់លោកពូទៅនោះតើពេលនេះលោកពូឆ្លងកាត់ការលំបាកអីខ្លះធ្លាប់តែច្រៀងតាមដងផ្លូវបានលុយបន្តិចបន្តួចមកដើម្បីចិញ្ចឹមជីវិតបាទជួប
ខ្លាំងមែនទែនបាទការលំបាកដូចថាយើងធ្លាប់តែច្រៀងអញ្ចឹងទៅបានថវិកាខ្លះខ្លះដើម្បីយកមកដោះស្រាយជីវភាពដូចជាទិញម្ហូបអាហារហូបចុកប្រចាំថ្ងៃដល់ពេលក្រុមចៅនោះលួចយកបាទឧបករណ៍ទាំង3គ្រឿងហ្នឹងយកទៅបាត់ទៅដូចជាធ្វើឲ្យពួកយើងបាទនិយាយទៅពិបាកនិយាយបាទលំបាកខ្លាំងមែនទែនហ្មងបាទហើយលោកពូលំបាកលំបាកនៅពេលនេះហើយលោកពូអាចជួយជ្រៀងជំនឿពីការលំបាករបស់លោកពូមកបន្តិចបានទេដើម្បីបងប្អូនដឹងថាលោកពូគឺជាតន្ត្រីជនពិការពិតប្រាកដមែនលោកពូរបត់ណាមួយដែលស៊ីសាច់រឿងនៅពេលនេះមកបន្តិចបានទេលោកពូសំណោកជនពិការបាទសំណោកជនពិការតាក់ទងមួយជនពិការបាទខ្ញុំមានបទចម្រៀងមួយបទនេះមានចំណងជើងថាបាទសំណោកជីវិតជនពិការបាទច្រៀងតន្ត្រីក៏បានដែរបាទឲ្យវែងក៏បានដែរលោកពូបាទបាទសំណោកជីវិតរឿងពិតណាយខ្លោចផ្សាភ្នែកខ្ញុំពីកាមើលអ្វីមិនបានមានតែសំនៀងច្រៀងជូនសណ្ដានស្ដាប់កែកំសានរាល់ពេលរៀតណាត្រីហត្ថាទាំងទ្វេលើកឡើងអើយប្រណមអូនកាយបងគំសូមក្តីប្រណីពីសពរសជនទាំងប្រុងទាំងស្រីសូមលោកអើយអង្គភ័យដល់ក្តីអាណិតទំនុកភ្លេងចាំងខ្ញុំផ្លាស់បត់ថ្មីច្រៀងរកំរៃចិញ្ចឹមជីវិតអើយភ្នែកខ្ញុំពីការមើលមិនឃើញពិតលោកអ្នកអើយអាណិតដងទៀនដល់ខ្ញុំខ្ញុំសូមជូនពរម្ចាំងទៀនអើយទាំងឡាយសូមសុខអើយសាបាយខ្សែមខ្សានមនោរមកុំអោយពីកាលងឹតលងងដូចខ្ញុំស្គាល់តែសុខដុំគ្រប់ជាតិទៅអើយអរគុណច្រើនលោកពូគួយណៃតែយកកម្ពុបងតិចមកបងចង់ជូនថវិកាលោកពូខ្លះបងប្អូនអាចធ្វើការបាញ់ថវិកាបានតាមរយៈABA របស់ខ្ញុំនឹងដោយបងប្រុសគាត់អត់មាន ABA ទេអញ្ចឹងបងអនុញ្ញាតឲ្យខ្ញុំដាក់កង ABA នេះឥឡូវបងប្អូនគាត់បាញ់ថាវិការមកបានខ្លះខ្លះឲ្យខ្ញុំមើលសិនបានប្រមាណខ្ញុំនឹងជម្រាបទៅបងដើម្បីឲ្យធ្វើការដកថាវិការ
ព្រោះមិនពិបាកទេមានថាវិការមានម៉ាដុល្លារបានប្រហែលជាទើបតែ8ដុល្លារទេណាបងណាដែលបងប្អូនសពរជូនគាត់បាញ់មកតាមរយៈកង AVA របស់ខ្ញុំបាទអរគុណមែនតើខ្ញុំនឹងធ្វើការជូនថាវិការរបស់ខ្ញុំផ្ទាល់វិញទៅបងដើម្បីបងបានហូបបាយខ្លះថ្ងៃនេះថាវិការខ្ញុំទេបងខ្ញុំមិនមានអីច្រើនដូចគេទេបាទខ្ញុំមានតិចតួចខ្ញុំជួយតាមតិចតួចតាមអ្វីដែលជាលទ្ធភាពរបស់ខ្ញុំណាបងណានេះខ្ញុំជូនបង10ដុល្លារណាបងណាលោកពូអរគុណមួយរាធីដែលជានៅអង្គភាពព័ត៌មាន TV បាទដែលបានឧបត្ថម្ភមកដល់យើងខ្ញុំទាំងអស់គ្នាដែលជាជនពិការគ្មានទីពឹងចំនួន10ដុល្លារផងដែរអរគុណណាស់សូមជូនពរសូមឲ្យបងអូនមានអាយុយឺនយូរឈ្នះអស់ជំងឺដំកាត់រោគាបៀតបៀនទាំងឡាយផងដែរឃើញអៅអៅក្រុមយុវជនអូកលាកោបងអូទៅមកពីកលាជាតិខាងកលាអីដែរបងអូខាងត្រីអាខ្លងបាទខាងផ្នែកកលាសិល្បៈអីដែរបងអូហែលទឹកជីកង់រត់បាទនេះខាងបងប្អូនដែលទើបតែចេញមកពីកលាការប្រគំពិធីបិទកលាជាតិអញ្ចឹងគាត់បានជូននៅថាវិការគាត់រៃគ្នាមកបានចំនួន 35,000 រៀលដើម្បីប្រគល់ជូនលោកពូដើម្បីដោះស្រាយជីវភាពនៅការលំបាកពេលនេះណាលោកពូណាបាទបាទបាទអរគុណអរគុណជូនពរសូមឲ្យបងប្អូនដែលជាក្រុមកីឡាករជាតិដែលបានឧបត្ថម្ភមកដល់យើងខ្ញុំទាំងអស់គ្នាសូមឲ្យបងប្អូនពេលដែលបាទប្រឡងឬក៏មានកម្មវិធីអីផ្សេងផ្សេងសូមឲ្យបាទទទួលបានជោគជ័យគ្រប់ភារកិច្ចការងារផងដែរអរគុណបាទបងប្អូនយើងពិតជាអណិតអាសូរគាត់មែនតែនបងប្អូនមកថាវិការទើបតែបានតិចមែនតែនដែលបងប្អូនបានផ្ញើមកបងប្អូនយើងមួយចំនួនដែលគាត់កំពុងតែមើលនេះសិតតែមានបេះដូងព្រំវិហារធរហើយហើយបងប្អូនយើងមួយចំនួនទៀតដែលមានបេះដូងព្រំវិហារធរគាត់មិនទាន់បានឃើញបាទអញ្ចឹងសូមបងប្អូនជួយ share វីដេអូនេះឲ្យគាត់បានឃើញផងបងទិញយកមកជូនខ្ញុំមែនបាទជូនតិចទៀតចាំថតរូបមួយគ្នាឥឡូវខ្ញុំយកមកខ្ញុំជូនគាត់វិញណែលពូខ្ញុំជូនភេសជ្ជៈទៅលពូដើម្បីឲ្យបានបុណ្យកុសលទៅបងប្អូនទាំងអស់គ្នាដែលបងប្អូនគាត់ទិញយកមកជូនខ្ញុំជូនទៅលពូដើម្បីទុកប្រសាណាលពូណាខ្ញុំដឹងថាទុកភេសជ្ជៈទាំងអស់នេះទៅលពូទុកប្រសាខ្ញុំបងប្អូនខាងកីឡាជាតិគាត់មានបេះដូងសម្រាប់ខ្ញុំនិងមានបេះដូងសម្រាប់លោកពូនេះជាទឹកចិត្តគាត់សម្រាប់ខ្ញុំជូនទៅលោកពូបន្ថែមទៀតថាវិការ AVA បងប្អូនជួយបាញ់មកបន្តមកបងប្អូនអើយបើសិនជាបងប្អូនដែលកំពុងតែមើល1000នាក់នេះបងប្អូនគាត់ថាបាញ់តែម្នាក់1ដុល្លារក៏អាចជួយគាត់បាន1000ដុល្លារគាត់ទៅទិញសម្ភារៈនឹងសម្ភារៈប្រហែលប៉ុន្មានឧបករណ៍ទាំងអស់ហ្នឹង600ជាងតែ600ជាងដុល្លារណាលោកបងណា600ជាងដុល្លារអញ្ចឹងបើបងប្អូន1000នាក់ហ្នឹងបាញ់តែម្នាក់ដុល្លារក៏ស្មើកាហ្វេមួយកែវបងប្អូនបាទបើសិនជាចឹងបងប្អូនអាចជួយគាត់មកបងប្អូនអើយនេះបានថាវិការមិនតាន់បាន50ដុល្លារផងបងប្អូនបាទតែបានបាញ់មកចឹងបងប្អូនជួយបាញ់បន្តមកដើម្បីឲ្យគាត់មានលទ្ធភាពក្នុងការចិញ្ចឹមជីវិតខ្លួនឯងបន្តទៀតបងប្អូនមកខ្ញុំនឹងធ្វើការស្នើសុំដល់បងប្អូននៅក្នុងក្រុម Telegram ខ្ញុំសេវីមួយគាត់មួយសិនខ្ញុំចង់ជួយគាត់គឺជួយដល់បេះដូងបងប្អូនទោះបីសុខភាពអត់សូវស្រួលក៏ដោយបាទខ្ញុំសុំសេវីមួយជំរាបសួរបងប្អូននៅក្នុងក្រុមបងប្អូនអាចធ្វើការបរិច្ចាគនៅថាវិការបន្តិចបន្តួចក្នុងការជួយ
ដល់ការខ្វះខាតដល់បងបងដែលជាជនពិការហើយគាត់ក៏ជាតន្ត្រីជនពិការតែជាអកុសលត្រូវបានក្រុមចៅថោកទាបនឹងលួចយកសម្ភារៈនិងឧបករណ៍របស់គាត់ទៅធ្វើឲ្យគាត់ខ្វះខាតខ្លាំងមែនទែនបងប្អូនអញ្ចឹងបងប្អូនអាចជួយគាត់បានតាមរយៈ ABA របស់ខ្ញុំមួយនេះខ្ញុំនឹងធ្វើការដកថវិកាជួយគាត់ភ្លាមសូមទោសណាបងប្អូនយើងទាំងអស់គ្នាសូមអភ័យទោសដោយសារតែកំពុងតែជួយគាត់បងប្អូនមកចំពេលខ្ញុំកំពុងតែជួយតែម្ដងហេហៅបងប្អូនតិចខឹងទៅអាយុប្រហែលប៉ុន្មានទេទាំងអស់គ្នា20ជាងណា20ណាអូចាំបងប្អូនខ្ញុំឆ្ងាយខ្ញុំ30 40ហើយ38 39ហើយណាបងប្អូនណាសូមគុំប្រកាន់បាទអញ្ចឹងបងប្អូនជួយបន្ថែមទៀតមកបងប្អូនអើយបងប្អូនដែលកំពុងតែមើលខ្ញុំមានតការ লাই នឹងថាវិការចំនួន10ដុល្លារនឹងជាការដែលខ្ញុំបេះពីមាត់បេះពីកតែម្ដងបងប្អូនទោះបីដឹងថាខ្លួនឯងរាល់ថ្ងៃខ្វះខាតយ៉ាងណាក៏ដោយក៏នៅតែជួយគាត់ជួយដោយបេះដូងជួយដោយភាពស្មោះត្រង់គឺអត់មានចង់បានអីពីគាត់ទេចង់តែឃើញគាត់មានឧបករណ៍ដើម្បីចិញ្ចឹមជីវិតឡើងវិញបាទបងប្អូនអាចជួយគាត់មកបងប្អូនបាទខ្ញុំនឹងធ្វើការដកថាវិការខ្ញុំមើលតិចសិនបងប្អូនបានធ្វើការបាញ់មកបដាបដាដកឲ្យលើមកបងប្អូនអូបានប្រហែលជិត100ដុល្លារនេះការដក100ដុល្លារឲ្យគាត់នេះយកមកយកអេបអេមកឲ្យគួយមកអូនបាន100ដុល្លារដកឲ្យគាត់មកគួយនេះដកលុយឲ្យគាត់តិចអូនបាន100ដុល្លារមកខាងនេះមកអូនដកមកអូនដកគាត់ឲ្យគាត់120មកបដលុយខ្មែរលុយអីក៏បានដែរដកមកអញ្ចឹងបងខ្ញុំដកថវិកាបាន120ណាបងណាប៉ុន្តែបងកំតនអាទៅណាខ្ញុំជឿជាក់ថាបងប្អូនយើងគាត់នៅតែផ្ញើមកបន្តទៀតនៅពេលដែលយើងបិទ লাই ក៏ដោយអីក៏ដោយបាទបើសិនជាយើងខ្ញុំមានឱកាសខ្ញុំ লাই ជាមួយបងឲ្យបានយូរដើម្បីឲ្យបានថវិកាគ្រប់គ្រាន់សម្រាប់ជួយដល់បងបាទហើយតិចទៀតឆ្លៀតទៅថតរូបមួយបងប្អូនមកសន្លឹកពីរសន្លឹកដើម្បីឲ្យគាត់មានពេលវេលាទៅផ្ទះវិញបាទចុះអើគុយអូគុយទៅអើបងប្អូនអើយបងប្អូនជួយគាត់ទៅបងប្អូនជួយគាត់ម្នាក់មកបន្តិចទៅកាពុតទៅខ្ញុំសូមបីតែខ្ញុំអង្គុយឡាយមួយគាត់ខ្ញុំសុខភាពអត់ស្រួលទេបងប្អូនមករយៈនេះខ្ញុំគេងបានបន្តិចមែនតើខ្ញុំទៅធ្វើការឡាយបងប្អូនដែលលិចលងទឹកនៅឯស្រុកអង្គស្នួរនឹងឡាយឡាយឡាយដើរចង់ប្រកាប់មុខនៅក្នុងវាលស្រែអាងឹតមុខខ្លាំងពេកក៏ឲ្យបងប្អូនបងប្អូននឹងជូនត្រឡប់មកផ្ទះវិញភ្លាមភ្លាមតែម្ដងចឹងអត់បានឡាយចប់ចុងចប់ដើមទេត្រឡប់មកផ្ទះវិញលេបថ្នាំបន្តិចធូរខ្លួនទៀតក៏មកឡាយព័ត៌មាននៅលើស្ពានអាកាស7មករាទៀតឥឡូវឡាយព័ត៌មានជូនដល់បងប្រុសទាំងពីរនាក់ដែលគាត់គឺជាបងប្រុសនៅខាងឆ្វេងដៃខ្ញុំនេះគាត់ពិការជើងបងប្អូនមកចំណែកឲ្យបងប្រុសនៅខាងឆ្វេងដៃខ្ញុំដែលកាន់ភេសជ្ជៈហ្នឹងគាត់ពិការភ្នែកទាំងសងខាងតែម្ដងពីកំណើតលោកពូអាចដាក់នៅលើដីបានលោកពូបាទបាទលោកពូមើលលោកពូសុំបត់ចម្រៀងណាមកបត់ពីរបត់ទៀតមើលដើម្បីបងប្អូនយើងបានស្ដាប់មើលគាត់ធ្លាប់តែស្ដាប់លោកពូតាមរយៈ stop ពេលខ្លះ stop គាត់ស្ដាប់មានបានអស់អីលោកពូបាទឈប់ stop បានផ្លែនផ្លែនហ្នឹងចឹងឥឡូវលោកពូមើលថែមមកបត់អីទៀតមើលដើម្បីគាត់បានស្ដាប់ខ្ញុំមានបត់ចម្រៀងមកបត់ទៀតបាទបត់នេះមានចំណងជើងថាអនិច្ចាភ្នែកខ្ញុំបាទអញ្ជើញលោកពូអនិច្ចាភ្នែកអើយងងឹតលែងភ្លឺទៅហើយ
អោបងប្អូនអើយសូមលោកមេត្តាតើមកដាច់រូបខ្ញុំជាជនពិការច្រៀងខុសឆ្គងមនុស្សម្ដាលើទោសាដល់រូបខ្ញុំផងធម្មតាចម្រៀងបំពេអារម្មណ៍ស្អំចិត្តសោមញាតអាណិតបើមានខុសឆ្គងភ្នែកខ្ញុំងងឹតពិតមែនប្អូនបងក៏មានពាក់វ៉ែនតាផងឃើញទេរូបខ្ញុំនៅទីនេះស្រាប់ធ្វើមិនដាច់ងងឹតយប់ថ្ងៃពុំយល់អ្វីខ្វះទាំងរស្មីច្រៀងកំដស្លាប់ចង់ឃើញអ្វីមួយដឹងបានគេប្រាប់ឈឺចាប់ឈឺចាប់ឲ្យខ្ញុំប្រាប់យ៉ាងណាទៅបើមានស្នេហាអាក្រក់ឬស្អាតទៅអើយមើលពុំឃើញឡើយចិត្តសនឹងខ្មៅដឹងបានត្រឹមស្ទាបវោចិត្តមិនត្រូវងងឹតដោតយប់ជ្រៅតែណាឲ្យស៊ូនៅម្នាក់ឯងចង់អើយបាទបងប្រុសម្នាក់គាត់សុំអរគុណច្រើនលពូបងប្រុសម្នាក់គាត់សុំ ABA ABA ខ្ញុំដាក់នៅលើ caption ហ្នឹងណាបងបងបងដែលចង់បាន ABA បងអាចចូលមកថតជុំគ្នាមួយលពូហ្មងឯងមានអនុសាវរីយ៍ហ្នឹងតែល្អជាងជាមួយខ្ញុំអីមកចូលមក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 ចូលមកតិចមកមក live ក៏ដោយមកមកមកទូរស័ព្ទមកមកខាងនេះមកខាងនេះខ្លះមកបានជាប់មួយលពូមកបងប្អូនមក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 គាត់យើងជួយគាត់តើមកបងប្អូនមកគាត់ឲ្យយើងបង្ហាញមុខនៅក្នុងការងារមនុស្សធម៌អត់អីទេមកណាទូរស័ព្ទណាដែលត្រូវការថតមកឲ្យគាត់ថតឲ្យមកបាទយើងមកដើម្បីធ្វើការងារមនុស្សធម៌តិចទៅបាទបងប្អូនអរគុណមែនច្រើនសម្រាប់ទឹកចិត្តនេះខំប្រឹងទិញភេសជ្ជៈឲ្យបងផងបាទចាំប្រែតអូនអង្គុយបាទអរគុណច្រើនបងប្អូនទាំងអស់គ្នាណាអភ័យទោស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 ណាអរគុណអរគុណអភ័យទោសដល់ទូរស័ព្ទបងប្អូនទាំងអស់គ្នាបាទបាទអរគុណបាទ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 អរគុណបងប្អូនអរគុណទាំងអស់គ្នាឥឡូវថាវិការបានមកដល់ហើយខ្ញុំនៅមានព័ត៌មានរវល់ក្មេងក្មេងដេញវាយគ្នាកាប់គ្នាពេញហ្នឹងហើយធ្វើម៉េចបាទយើងធ្វើការជួយលោកពូឲ្យបានសិនណាលោកពូថាវិការ
នេះគឺជាថវិកាចំនួន120ដុល្លារណាលោកពូណាដែលបងប្អូនបាញ់មកភ្លាមតាមរយៈការ live នេះនៅសក់មួយចំនួនទៀតនៅក្នុងកង FA របស់ខ្ញុំនឹងធ្វើការដកដោយសារយើងទៅដកមិញហ្នឹងមានបងប្អូនយើងបាញ់មកទៀតណាលោកពូណាបាទលោកពូមានអីថ្លៃអំណរគុណបងប្រុសវិញដំបូងបងប្រុសមានអីថ្លៃអំណរគុណដល់សពរបស់ជនបាទខ្ញុំពិតជាអរគុណមែនទែនចំពោះពុកម៉ែបងប្អូនទាំងអស់ដែលលោកតែងតែផ្ដល់នៅក្តីអាណិតអាសូរមកដល់ក្រុមពួកខ្ញុំដែលជាជនពិការខ្ញុំបាទសូមគោរពជូនពរទៅដល់ពុកម៉ែបងប្អូនដែលជាម្ចាស់សពរសធម៌ទាំងអស់សូមឲ្យលោកជួបប្រទះតែនឹងសេចក្តីសុខជាពិសេសជោគជ័យគ្រប់ភារកិច្ចការងារដោយគ្រប់ដោយក្តីគោរពពីបងប្អូនក្រុមជនពិការផងចុះបាទលោកពូបាទ120ដុល្លារលោកពូចាំរាប់ណាតិចទៀតខ្ញុំរាប់ឲ្យបងប្អូនគាត់មើលលោកពូមានអ្វីថ្លៃអំណរគុណដែរលោកពូបាទខ្ញុំក៏គ្មានអីថ្លៃអំណរគុណក្រៅតែពីពាក្យបាទថ្លៃអំណរគុណទៅដល់ពុកម៉ែបងប្អូនដែលបានជួយឧបត្ថម្ភបាទទោះបីជាថវិការបស់ពុកម៉ែបងប្អូនបាទតិចក៏ដោយច្រើនក៏ដោយបាទយើងខ្ញុំយល់ព្រមទទួលដោយក្តីរីករាយបាទចំពោះពុកម៉ែបងប្អូនហើយសូមគោរពជូនពរជូនជ័យសូមឲ្យពុកម៉ែបងប្អូនទាំងអស់ជួបប្រទះសេចក្តីសុខសេចក្តីចម្រើនរកទទួលទានឲ្យកាន់តែមានបានធ្វើការងារអ្វីក៏បានសម្រេចដូចសេចក្តីបំណងដែលលោកបងប្រាថ្នាបាទបាទបងប្រុសបងអាចបង្ហើសំនៀងមកបត់បានទេបងមើលខ្ញុំចង់ស្ដាប់សំនៀងបងម្ដងមើលបងអាចរកមើលបត់ណាមួយដែលបងប្អូនយើងច្រៀងទៅឲ្យគាត់ចងចាំពីការលំបាករបស់បងបងទាំងអស់គ្នាបាទខ្ញុំមានតែបត់យោធាពីការទេបងបាទបាទអញ្ជើញបងបាទខ្ញុំមានវាសនាកើតជាមនុស្សលោកមានតែបេះដូងមួយមកប្រាថ្នាជ្រកក្នុងជ្រួងលោកីព្រោះជាតិសង្សារព្រោះតែទឹកដីជីវិតរស់សត្វក្នុងព្រៃពុំយល់ន័យអ្វីទៅគ្រួសារដៃអោបកំភ្លើងបេះដូងបដូរផ្ដាច់ក្រោមខ្យល់ក្រោមភ្លៀងសស្រិចគ្មានចិត្តកិច្ចមិនខ្លាចមរណៈបេះដូងយោធាវេលាស្មោះស្ម័គ្រមានខ្មាំងចង់រៃអប្បលង្គជាប់អន្ទាក់ធ្លាក់ខ្លួនខ្លោចផ្សាយោធាពិការចិនដាតង់ស្លុតជីវិតមិនទាន់រលត់ជើងកំបុតភ្នែកកពីកាជីវិតខ្ញុំអើយថ្ងៃក្រោយយ៉ាងណាខ្ញុំលែងបានយល់លោកាព្រួងនេត្រាងងឹតទៅហើយរឿងរ៉ាវមួយនេះផ្ដាំដល់យោធាទោះបីខ្ញុំឈឺក្រំក្រៀខ្ញុំមិនរានឹងបដូរជីវិតប្រពន្ធបងអើយអូនខំតូចចិត្តធ្វើម្ដេចវាសនាកំរិតឲ្យជីវិតបងដើមបីជាតិបាទ
បងប្រុសខ្ញុំពិតជាសង្វេចិត្តណាស់បងនិយាយតាមត្រង់តាមរយៈការឡាយមួយនេះដឹងដំណឹងបងបាត់សម្ភារៈទាំងអស់នេះសង្ឃឹមថាបងនឹងមានលទ្ធភាពក្នុងការទិញសម្ភារៈអស់នេះវិញហើយថាវិការដែលបងប្អូនផ្ញើមកខ្ញុំឥឡូវនេះបានចំនួន100ដុល្លារទៀតហើយដែលបានបាញ់មកអញ្ចឹងសរុបមកគឺប្រហែលជាបានបងប្រុសថ្ងៃនេះយប់គ្រាន់ដល់យើងឡាយមកយប់នេះបានប្រហែលជា200ជាងដុល្លារហើយបើស្អែកបងប្អូននៅតែធ្វើការបន្តបាញ់មកទៀតខ្ញុំនឹងធ្វើការណាត់បងតាមរយៈ Telegram ដែលបងបានឆាតមកក្នុងក្រុមរបស់ខ្ញុំដើម្បីបងមកទទួលថាវិការទៀតខ្ញុំសង្ឃឹមថាថាវិការនឹងបានសរុបទាំងអស់យើងគិតថាបានចំនួន1000ដុល្លារចុះបើសិនជាបងប្អូនគាត់មានទឹកចិត្តបានជួយទៅដល់បងដែលជាជនពិការតែខ្ញុំមិនដឹងថាវាបានឬមិនបានទេណាបងគាត់ខ្ញុំចង់បញ្ជាក់ថាយប់នេះបាន250 200 200ម៉ានមិញខ្ញុំជួយ10ដុល្លារគាត់នោះ35000អញ្ចឹងវាជិត20ដុល្លារអញ្ចឹង220អញ្ចឹងវាស្មើនឹងជិត240ដុល្លារ240ដុល្លារអញ្ចឹង100ទៀតវាស្មើនឹងជិត240ដុល្លារណាបងណាអញ្ចឹងការលំបាកទាំងអស់នេះយើងអាចកាត់បន្ថយខ្លះនៅថាវិការបតិចបតួចដែលបងប្អូនយើងបានផ្ញើមកនេះវាជាទឹកចិត្តធំធេងណាស់របស់បងប្អូនមហាគ្រួសារខ្មែរយើងអ្នកខ្លះមកដុល្លារអ្នកខ្លះ25សេនអ្នកខ្លះមកដុល្លារអ្នកខ្លះ2ដុល្លារគឺគាត់ជួយសពគ្រប់បែបយ៉ាងអញ្ចឹងយើងសង្ឃឹមថាថាវិការទាំងអស់នេះនឹងបានមកយើងនឹងធ្វើការជួយដល់បងអរគុណណាស់បងប្អូនដែលបានផ្ញើនៅថាវិការទាំងអស់នេះមកកាន់រយៈក្រុម Telegram របស់ខ្ញុំហើយខ្ញុំជឿជាក់ថាវាអាចសម្រួលដល់ការខ្វះខាតខ្ញុំនឹងឲ្យក្រុមការងារខ្ញុំទៅដកដោយសារតែក្រុមការងារខ្ញុំមិននេះគាត់ប្រញាប់ទៅយកព័ត៌មានដោយសារតែមានក្មេងដំណើងវាយគ្នាដេញកាប់គ្នានៅជ្រោយច ਵਾਨ ហ្នឹងបងប្អូនបាទបាទអញ្ចឹងសង្ឃឹមថាបងប្អូននឹងបន្តផ្ញើមកមិនយ៉ាងរឿងវាយហ្នឹងមិនអីចាំគុយមកគុយទៅដកទៀតជូនគាត់100ទៀតមកលពូថែមកបត់ពីបត់ទៀតមើលហ្មងខ្ញុំដកថាវិការមកដល់លពូទ្របតែច្រៀងតាមស្តុបស្តុបបងប្អូនយើងណាមានឱកាសបានស្ដាប់បានមកបត់លពូឥឡូវច្រៀងឲ្យបងប្អូនយើងបានស្ដាប់មើលទៅស្រួលបត់លពូត្រូវបានគេយកទៅកាត់ដាក់នៅតាមរយៈភេកផ្សេងផ្សេងគេកាន់តែស្គាល់លពូកាន់តែច្រើនជាងហ្នឹងបាទកាន់ហ្មងលពូនេះបាទធ្លាប់ទៅកាន់មីក្រូឥឡូវកាន់មីក្រូរបស់ខ្ញុំម្ដងមើលបាទកាន់ជាលពូបាទខ្ញុំបាទច្រៀងនៅចម្រៀងបទទៀតបាទបទនេះគឺជាបទរបស់លោកតាអត្តរាជសិនស៊ីសមុទ្រទេបាទហើយបទនេះមានចំណងជើងថាចាំស្នេហ៍តែមួយពេលណាបងយល់កន្សែងចិត្តចំបែងចំបែងគ្មានពេលណាសបាយអោឆារីដួងចិត្តបងអើយរៀមនឹកមុំពុំមានពេលហើយតើថ្ងៃឡើយពុំលស្នេហាពេលគេងតែនឹកស្រមៃរលសំដីសំដីដែលធ្លាប់សាច់ចាអូនថាស្មងលោកអសង្ខាមិនបែកបាយប្រែចោលចន្ទ្រាឲ្យកំព្រាដោយសាស្រីទេ
បនដាំចាំជាប់ក្នុងចិត្តជានិច្ចមានពេលនឹងផ្លិចចោលស្នេហ៍ចានក្លាឆារីឆោវិព្រួលប្រែក្រឡាំងកិច្ចកាចាចោលស្នេហ៍ហារៀមទ្រាំរងចាំសម្ដីប្រងប្រណីប្រណីដល់ចិត្តកំព្រាចាំចាំស្នេហ៍ជាមួយនឹងផ្កាមិនបំភ្លេចកិច្ចកាសាវាចានប្រាថ្នាជួបស្នេហ៍តែមួយបាទអរគុណបងប្រុសម្ដងបងប្រុសមកជៀងឲ្យបានច្រើនមើលថ្ងៃហ្នឹងសុសួរមានបងប្អូនយើងខ្លះគាត់បានកាត់ប៉ះចំរៀងណាកាត់ទៅល្បីបងបងបានល្បីបងបងខ្ញុំជៀងបងឲ្យបងជៀងនេះបងអភ័យទោសនិងលពូអភ័យទោសទី1ចង់ឲ្យបងប្អូនគាត់ទស្សនាទី2ចង់ឲ្យបងប្អូនគាត់បាញ់លុយមកខ្ញុំបានយកយកឲ្យបងភ្លាមភ្លាមមកលុយមកអូនមកស្កែនមួយមកដកឲ្យគាត់100មកអូនបងពឹងណៃតិចអុយអត់ទេបងអូនអើយសុំទោសអនុសាវរីយ៍ពណ៌ឆ្វេងមកបងដាក់បត់ណាដែរបងចេះមកបាទសូមគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនដែលកំពុងតែមើលនៅក្នុងការឡាយរបស់បងរដ្ឋីនៅក្នុងពេលនេះផងដែរហើយថ្ងៃនេះខ្ញុំបាទសូមធ្វើការបកស្រាយបទចម្រៀងមួយបទទៀតបទបណ្ដាំនាវឹកហ្នឹងឬបាទបាទចាំជួយបងប្រុសខ្ញុំខ្ញុំភ្លេចបណ្ដាំទៅហ្នឹងនាវីនាវីលាចាំងផុតពីជ្រោជ្រាំងចិនដាងផន់ផាំងស្ទើតែបាត់វិញ្ញាណនាវីលឿនស្លេវឃ្លាតចាកភូមិឋានឃ្លាតរូបកល្យានបណ្ដូលហារតីកាត់ផ្ទាំងរលកបោកបាចការត្រែងទ្រូងសែនចំបែងនៅកណ្ដាលជុលសៃឃើញមេជាប់ទឹកសែននឹកចរណៃមិនគួនិស័យបំបែកបំណងកងថាំងកំផ្លាំងចិត្តស្រីអោកងឫស្សីក៏ប្អូនកងបងជួយនាំពាក្យខ្ញុំទៅប្រាប់បាក់ខ្លងខាត់ស្នេហ៍ខ្ញុំផងកុំអោយប្រែចិត្តអោទឹកសមុទ្រជួយកត់ជួយចាំនាំពាក្យបណ្ដាំប
ផ្ដាំប្រាប់ស្នេហ៍ជីវិតថាបងវិលវិញរួមស្នេហ៍រួមស្និទ្ធវិញខ្សែជីវិតយើងសាជីថ្មីបានអរគុណច្រើនបងប្រុសអរគុណច្រើនលោកពូអរគុណមែនតែនអើក្មួយពិតជាមិនមានលទ្ធភាពដូចពីមុនដែលអាចជួយលោកពូបានច្រើនជាងនេះសួរបងប្រុសគាត់ដឹងពីទឹកចិត្តខ្ញុំណាខ្ញុំធ្លាប់ជួយគាត់ម្ដងរួចមកហើយមុនពេលដែលខ្ញុំមានបញ្ហាអញ្ចឹងខ្ញុំជឿជាក់ថាការដែលខ្ញុំជួយទាំងអស់នេះនឹងបានជាកុសលដល់បងប្អូនយើងទាំងអស់គ្នាដែលកំពុងតែមើលការឡាយមួយនេះហើយជឿជាក់ថាលោកពូនឹងទទួលបានសម្ភារៈក៏ដូចជាថវិកាសម្រាប់ទៅចិញ្ចឹមជីវិតខ្លះខ្លះជាពិសេសគឺឧបករណ៍សម្រាប់ច្រៀងតាមភ្លើងស្តុបដើម្បីចិញ្ចឹមជីវិតខ្លួនឯងផ្ទាល់តែម្ដងបាទខ្ញុំសង្ឃឹមថាបងប្អូនដែលកំពុងតែមើលការឡាយនេះចំនួន1000នាក់ឬក៏900នាក់នេះបងប្អូននឹងបន្តជួយ share វីដេអូនេះម្នាក់មួយម្នាក់មួយដើម្បីឲ្យបងប្អូនដែលមានទឹកចិត្តសប្បុរសជនគាត់បានដឹងហើយបានជួយគាត់ជាបន្តបន្តទៀតផងដែរដូចខ្ញុំបញ្ជាក់អញ្ចឹងបើសិនជាបងប្អូនមិនបានបាញ់ថវិកាជួយគាត់ទេបងប្អូនគ្រាន់ត្រឹមតែ share វីដេអូនេះដើម្បីឲ្យដឹងដល់សប្បុរសជនដែលគាត់មានទឹកចិត្តអាណិតអាសូរដល់លោកពូទាំង2នាក់គឺបងប្រុសក៏ដូចជាលោកពូដែលជាជនពិការសូមបងប្អូនសង្ឃឹមថាបងប្អូននឹងបន្តជួយ share វីដេអូនេះផងដែរបាទខ្ញុំតិចទៀតខ្ញុំបានថវិកាមកខ្ញុំបកគោលជូនគាត់ខ្ញុំបងធ្វើការបិទ line នឹងទៅយកព័ត៌មានព្រោះមានព័ត៌មានច្រើនណាស់បងប្អូនដែលផ្ញើជួយមកតាមរយៈក្រុម Telegram របស់ខ្ញុំមួយនេះបាទគួយចូលមកអូនអូនលពូនេះថាវិការ100ដុល្លារណាលពូណាបាទបាទរបស់សប្បុរសជនបាទទាំងក្នុងនិងក្រៅប្រទេសដែលគាត់ផ្ញើមកតាមរយៈ ABA របស់ខ្ញុំមាន1ដុល្លារ2ដុល្លារ3ដុល្លារ5ដុល្លារអរគុណបាទអរគុណចំពោះទឹកចិត្តសប្បុរសធម៌របស់ពុកម៉ែបងប្អូនដែលបានរួមគ្នាបាទឧបត្ថម្ភមកដល់ខ្ញុំបាទព្រមទាំងបងប្រុសដែលអង្គុយជិតខ្ញុំបាទនេះបាទដែលជាជនរងគ្រោះដូចគ្នាបាទអញ្ចឹងខ្ញុំបាទសូមគោរពអរគុណជូនពរជូនជ័យបាទសូមឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាបាទជួបប្រទេសតែនឹងបាទពុទ្ធពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈនិងសម្បត្តិ3ប្រការគឺបាទភោគសម្បត្តិរូបសម្បត្តិនិងប្រាជ្ញាសម្បត្តិបើសិនជាអស់លោកប្រុសលោកស្រីពុកម៉ែបងប្អូនទាំងអស់គ្នាប្រាថ្នានៅសម្បត្តិណាពលណាក៏សូមឲ្យបានសម្រេចដូចសេចក្តីបំណងផងប្រាថ្នាបាទអរគុណច្រើនលោកពូចុះបងប្រុសចុងក្រោយបាទចុងក្រោយខ្ញុំក៏សូមអរគុណទៅដល់ម្ចាស់សប្បុរសធម៌ទាំងអស់ខ្ញុំសង្ឃឹមថាខ្ញុំនឹងជឿជាក់ថាពុកម៉ែបងប្អូនមិនដាច់ចិត្តមកដល់ក្រុមរបស់ខ្ញុំទេខ្ញុំសង្ឃឹមថានៅពេលឆាប់ៗនេះពួកខ្ញុំនឹងបានឧបករណ៍ភ្លេងមកវិញដោយតាមការបរិច្ចាគជាទឹកចិត្តរបស់ពុកម៉ែបងប្អូនដែលបានអាណិតមកសូមកដល់ក្រុមតន្ត្រីជនពិការអញ្ចឹងសូមគោរពជូនពរទៅដល់ពុកម៉ែបងប្អូនទាំងអស់សូមឲ្យពុកម៉ែបងប្អូនទាំងអស់ជួបប្រទះតែនឹងសេចក្តីសុខគ្រប់ភារកិច្ចការងារណោះលោកពូគាត់ចង់បានលេខនេនទុំអរគុណមែនតែនដល់នេនទុំនេនទុំគឺជាតារាចម្រៀងដ៏ល្បីម្នាក់ដែរនៅក្នុងប្រទេសរបស់យើងគាត់បានបាញ់ថវិកាចំនួន $25ជួយដល់លោកពូនិងបងប្រុសទាំងពីរ